បានសូមជម្រាបម្ចាស់គូថ្នាក់ផងចេញមកបានជម្រាបសួរបងប្អូនប្រិយមិត្តអ្នកគ្នាជួបជាមួយខ្ញុំបាន V program បានអញ្ចឹងសូមផ្សាយវីដេអូនេះជូនទៅតាមបងប្អូនទាំងគ្នាក៏ដូចជាអ្នកដែរគមត្រូលខ្ញុំបាន V program បានអញ្ចឹងបានដឹងស្រាប់ហើយគឺខ្ញុំបានបាត់មុខពី YouTube នោះប្រហែលចូលជាង10ថ្ងៃហើយបានហើយមិនទៅបាត់ដោយអត់មានហេតុផលដែរ គឺអាមួយពេលមុនគឺខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាថាខ្ញុំសម្បាំងភ្នេកខ្ញុំសម្បាំងម៉ែនៅហ្នឹងដល់សារតែខ្ញុំខំប្រឹងធ្វើ YouTube page ខ្ញុំប្រឹងដាច់ដាច់យករហងាយបានប្រឹងធ្វើដើម្បីចេញវីដេអូជូនអ្នកទាំងអស់គ្នាអតនពេលវេលាណាមួយគឺខ្ញុំចាប់ចាប់ដើមចាប់ចាប់ពីថ្ងៃទី1ទៅហ្មងខែ4ហើយខ្ញុំធ្វើវីដេអូហ្នឹងមិនមែនតែមួយ channel ទេ channel V program មួយហើយនឹង channel ខ្មាយវីដេអូ game មួយអញ្ចឹងខ្ញុំធ្វើវីដេអូច្រើនអ្នកទាំងអស់គ្នាថាខ្ញុំសម្បាំងភ្នេក អញ្ចឹងខ្ញុំក៏បានបង្ហោះ story ៥នាទីដល់អ្នកទាំងអស់ថាខ្ញុំមានបញ្ហាសម្ងាត់ភ្នែកខ្ញុំសូមសុំសម្រាប់មួយរយៈហើយអញ្ចឹងក៏ឃើញអ្នកទាំងអស់បារម្ភពីខ្ញុំច្រើនក៏ដោយជាអឺបាទតាមឆាស៊ូខ្ញុំមែនតើនៅក្នុង YouTube Facebook ហើយមានបងប្អូនក៏យកទៅបង្ហោះក្នុង TikTok អញ្ចឹងណាបារម្ភពីខ្ញុំសួរសុកតុកហើយឯងបាត់មុខយូរម៉េចកាត់អីកាត់អីអញ្ចឹងណាអញ្ចឹងមានបញ្ហាច្រើនហើយអ្នកទាំងអស់មួយរយៈហ្នឹងនិយាយទៅបញ្ហាភ្នែកហ្នឹង ក៏មានបញ្ហា YouTube ក៏មានទៀតឯចៃដនកំពុងតែមានបញ្ហាវាមកចង្អាយអីមកជួបបញ្ហាជាមួយ YouTube ទៀតអញ្ចឹងដូចអ្នកទាំងអស់គ្នាដឹងហើយផ្នែកយើងគឺកំពុងតែជួបវិបត្តិបញ្ហាពាណិជ្ជកម្មនៅក្នុងស្រុកខ្មែរបាទនៅក្នុងស្រុកខ្មែរដែលផ្សាយនៅក្នុង YouTube ហ្នឹងណាអញ្ចឹងបញ្ហាគឺជាបញ្ហាធំមិនមែនតូចទេបាទដោយសារតែខ្មែរយើងធ្វើវីដេអូច្រើនណាស់អ្នកដែលធ្វើវីដេអូឲ្យខ្មែរយើងគឺមានចំនួនច្រើនណាស់មិនមែនតិចទេណាអញ្ចឹងបើសិនជាអត់មានពាណិជ្ជកម្មអត់មានអេដអត់មានអីហ្នឹងมัน អ្នកក៏បងធ្វើអ្នកខ្លះគាត់ទិពចាប់ផ្ដើមមួយឆ្នាំអ្នកខ្លះគាត់ទិពចាប់ផ្ដើមបានមួយខែហើយចៃចង្អៃឯងមកជួបវរនឹងមិនរីទាំងអស់គ្នាហើយហើយដូចខ្ញុំអញ្ចឹងខ្ញុំធ្វើ YouTube 4 5ឆ្នាំហើយអ្នកទាំងអស់គ្នាតាំងពីឆ្នាំ2014 2015មកបានតុងឆ្នាំ2015ហ្នឹងឯងបើចុះ6ឆ្នាំហើយបានលើ2021ដល់ពេល YouTube វាមានបញ្ហាអញ្ចឹងអ្នកទាំងអស់គ្នាពិបាកតទួលយកណា អ្នកទាំងអស់គិតមើលទៅបាទអ្នកទាំងអស់គង់តែធ្វើការគេមួយខែ2ខែគេបត់ក្រុមហ៊ុនគេ chop ទៅការគេអត់បើកលុយឲ្យអ្នកទាំងអស់គ្នានឹងមានរារអារម្មណ៍យ៉ាងម៉េចចូលដូចខ្ញុំហ្មងថ្ងៃនេះខ្ញុំធ្វើការប៉ះសិនខ្ញុំធ្វើការខាងក្រៅណាឋានៈខ្ញុំក៏មិនអនដែរធ្វើការ5 6ឆ្នាំយូរមិនមកក៏យើងឡើងពាក់ខែមិនមកក៏យើងមានមុខតំណែងមានឋានៈតរននៈស័កតរននៈស័កឯណាគ្រាន់បើដែរយើងជិះអ៊ីចឹងណាពួក4 5ឆ្នាំអ5 6ឆ្នាំហើយហ្នឹងវាមិនទេទេ អញ្ចឹងខ្ញុំពិបាកតតួយកទៅអ្នកទាំងអស់ពេលដែលគេបិទពាណិជ្ជកម្មហ្នឹងហើយក៏លោថាអ្នកទាំងឯងអត់យល់ថាពាណិជ្ជកម្មហ្នឹងមិនមែនពាណិជ្ជកម្មហ្នឹងពេលដែលយើងចុចចូលមើល YouTube ហ្នឹងអា Ad ណា Ad ទៅក៏ពាណិជ្ជកម្មហ្នឹងពេលយើងចុចចូលមើលវីដេអូណាមួយឧទាហរណ៍វីដេអូខ្ញុំអញ្ចឹងចុចមកស្រាប់ប៉ាច់មកវាអត់លោតហ្គេមទេវាលោតចេញពាណិជ្ជកម្មផ្សាយពីអីផ្សេងក្រៅពីវីដេអូហ្នឹងឬក៏វេប साईट ហ្គេមទូរស័ព្ទហ្គេមអីយើងចូល អារបោះទាំងអស់ហ្នឹងអាឡូតហ្នឹងគឺជាប្រាក់ចំណូលដែលខ្ញុំរอបានពេលអ្នកទាំងអស់គ្នាមើលឬក៏ទស្សនាឬក៏ដោនឡូតអាហ្គេមហ្នឹងខ្ញុំនឹងរอបានប្រាក់ចំណូលពីក្នុងហ្នឹងមកក៏ជាបងប្អូនទាំងអស់គ្នាដែលគាត់ធ្វើ YouTube ក្នុងសក្កែនេះក៏បានប្រាក់ចំណូលពីទាំងអស់ហ្នឹងអញ្ចឹងហើយពេលដែលវាមានអាហ្នឹងអ្នកទាំងអស់គ្នាខ្ញុំនៅពឹងឯទៀតនិយាយទៅអាថាអាប្រហែលថ្ងៃមុនខ្ញុំជួបរឿងហ្នឹងទៅខ្ញុំពិបាកចិត្តមួយតងហើយ ជាចៃដានមកជួបព្រឹងហ្នឹងណាបងប្អូនខ្ញុំស្មានដល់ដល់ណាពេលទៅជួបព្រឹងអញ្ចឹងខ្ញុំគិតថាអឺមិនអីទេ3 4ថ្ងៃទេវាមកវិញហើយតែឥឡូវ11ថ្ងៃហើយណាបងប្អូន11ថ្ងៃចាប់ពីតាំងពីថ្ងៃទី9មក11ថ្ងៃហើយមិនដំណោះស្រាយមកទេ YouTube វាបិទមេជាងវាខ្ទង់ថ្ងៃទីថ្ងៃទី9ម៉ោង10ម៉ោង10ព្រឹកអញ្ចឹងអឺឃើញគ្នាគ្នាយើងក៏ជឿបងប្អូនដែរគាត់រង់លុយតាម YouTube ក៏ដូចជាគាត់ អော်លុយ MMO ឯណាតាម YouTube គាត់ធ្វើវីដេអូដូចជា gaming entertainment vlog ធ្វើអឺធ្វើចម្រៀងធ្វើសម្ RAI រឿងអីចឹងណាច្រើនណាស់អ្នកទាំងគ្នាអ្នកផលិតវីដេអូស្រុកខ្មែរបាទអញ្ចឹងវីដេអូទាំងអស់ហ្នឹងគាត់គាត់ធ្វើវីដេអូទាំងអស់ហ្នឹងគឺដើម្បីឲ្យតើខ្មែរមើលទេភាសាអីគាត់និយាយខ្មែរដូចខ្ញុំអញ្ចឹងខ្ញុំនិយាយខ្មែរខ្ញុំលេង game និយាយខ្មែរដែរអញ្ចឹងប្រាក់ចំណូលដែលខ្ញុំរកបានក៏ដូចជាពាណិជ្ជកម្មដែលរកបានហ្នឹងគឺចូលទៅអ្នកដែលបង្កើតវីដេអូទាំងអស់ហ្នឹងក៏ដូចជា ខ្ញុំអញ្ចឹងបាទស្អែកចៃដោះនេះលើ YouTube វាដកអប្រិជាកជនចោលអស់អាលេងហ្មងអត់មានមួយទេនៅក្នុងនិយាយទៅឲ្យតែយើងជាបុរាជជនឬជាមនុស្សនោះបាទយើងជាមនុស្សយើងចូលទៅមើល YouTube ដែលយើងកំពុងតែជន់ដីស្រុកខ្មែរនោះចុចទៅមើល YouTube មានប្រជាកជនសុខមួយបាទអញ្ចឹងហើយបានខ្ញុំមកលុយបានមកពីណាបានខ្ញុំបានប្រាក់ខែខ្ញុំបានប្រាក់ចំណូលមកពីណាបងប្អូនគ្នាយើងសម្រាប់រឿងធ្វើហ្គេមធ្វើប្លុក ធัวចលែងធ្វើអីហ្នឹងគាត់បានប្រាក់ចំណូលមកបែបណា00អត់មានបានលុយមួយរៀលទេបាញ់អញ្ចឹងហើយដូចខ្ញុំអញ្ចឹងមែនអ្នកតរឃើញខ្ញុំបានមកប៉ុន្មានថ្ងៃនេះហ៎ខ្ញុំរងចាំថា YouTube វាកុងអាម៉ៅធម្មតាវិញថាវាកើតអីគីឡូវាកំពុងអាប់ដេតស៊ីសទេមមានឬអីចឹងណាខ្ញុំក៏រងចាំខ្ញុំរងចាំពីមួយថ្ងៃទៅមួយថ្ងៃមួយថ្ងៃទីមួយថ្ងៃខ្ញុំក៏បានឆាតសួរទៅក្រុមហ៊ុន YouTube ដែរខ្ញុំក៏បានផ្ញើអ៊ីមែលទៅទៀតខ្ញុំឆាតតាម Twitter ទៀតទៅទៀតខ្ញុំគ្រប់កន្លែង អាយមិនមែនថាឆាតអត់មានចម្លើយណាឆាតមកចម្លើយមកវិញវុបវុបមកមកភ្លាមហ្មងអញ្ចឹងការងារណាវុបវុបមកប៉ុន្តែផតតែគេឲ្យមកយើងយកយើងទទួលយកអាចបានអញ្ចឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងបើសិនតែគេបិទអាពាណិជ្ជកម្មហ្នឹងបើគេមិនបើកផងអ្នកទាំងអស់គ្នាខ្ញុំរំពឹងអីទៀតរងថ្ងៃប្រកចំណោទដែលខ្ញុំរកបានពី YouTube មាន Channel V Program មួយហ្នឹងបើ Channel V Program ហ្នឹងគាត់លើកអាចបានអាចមានពាណិជ្ជកម្មនៅក្នុង Channel ហ្នឹងទេអ្នកទាំងអស់គ្នាមើលអាចមានលោទេខ្ញុំបានលុយហើយណាខ្ញុំមាន បានប្រាក់ចំណោលណាបងໄស្ផ្ទះថ្លៃឡានថ្លៃម៉ូតូថ្លៃទឹកថ្លៃភ្លើងថ្លៃ Wi-Fi ថ្លៃចំណាយថ្លៃទឹកដោះកោកូនអស់ហើយអ្នកទាំងអស់នេះគឺអស់ហ្មងហ៎សេរ៉ូព្រោះខ្ញុំខ្ញុំធ្លាប់បានប្រាប់ហើយខ្ញុំធ្វើ YouTube ហ្នឹងគឺប្រាក់ចំណូលរបស់ខ្ញុំគឺ Channel ធំរបស់ខ្ញុំ V Program ហ្នឹងមក Channel ផ្សេងគឺរត់លុយបានឯហ្នឹងបានមួយថ្ងៃមួយដុល្លារអីហ្នឹងមួយថ្ងៃ4000មួយថ្ងៃ8000អស់ធំហើយខ្ញុំនិយាយអត់និយាយខុសទេ ខ្ញុំ جاي មកភ្លើងនេះឆាណែលខ្មែរវីដេអូហ្គេមណាខ្ញុំប្រហែលមួយថ្ងៃពីរវីដេអូមួយថ្ងៃរកបាន2ដុល្លារទេបាទអ្នកទាំងអស់គ្នាគិតមើលហើយឆាណែលប្រហែលម៉ឺនសាប់ទេណាហើយដូចឆាណែល V Program ជាងឥឡូវនៅសល់មួយថ្ងៃ3រៀលទេខ្ញុំពិបាកទទួលយកអ្នកទាំងអស់គ្នាបើបើសិនជាអញ្ចឹងខ្ញុំអាចខ្ញុំរស់កើទៀតបើសិនជា YouTube វាបាត់រហូតណាអញ្ចឹងបើអ្នកទាំងអស់គ្នាថាបាត់មកខ្ញុំទៅណាខ្ញុំគិតថាខ្ញុំរំពឹងមើលថា YouTube វាដើរវិញអត់បើមិនដើរ ខ្ញុំអត់មានវិធីទេអ្នកទាំងអស់គ្នាខ្ញុំមានចម្រើសទេខ្ញុំអត់អាចធ្វើ YouTube បន្តទៀតបានទេខ្ញុំនិយាយមែនដូចសារអីប្រាក់ចំណូលយើងមានដំណឹងចូលបបិបត្តិនឹងហើយយើងបានលុយឯណាបើយើងនៅអង្គុយចាំមើលវាបើកអេដបើកអីនោះយើងអត់ធ្វើអីផងបានលុយមកពីណាហើយនិយាយរឿងអេដហ្នឹងបាននៅក្នុងស្រុកខ្មែរស្អីក៏មានដែរខ្ញុំមិនដឹងថារដ្ឋធិបាលគេមិនអើពើជាមួយយើងឬក៏រដ្ឋធិបាលគេចោទចារមិនត្រូវឬក៏មិនខ្មិចខ្ញុំក៏អត់ដឹងដែរពោលតាក់តងជាមួយនឹងសកម្ម ការផ្សាយពាណិជ្ជកម្មនេះអ្នកទាំងគ្នាមើល YouTube ហ្នឹងសូម្បីតែ Donat លុយក៏មានដែរនៅសុកគេគេមាន Donat លុយគេមានចន់ជា Member ជាសមាជិកដើម្បីផ្តល់ធាក់កាឲ្យអ្នកបង្កើតវីដេអូក៏ដូចជាម្ចាស់ Channel ហ្នឹងយើងក៏មានដែរទី3យើងចង់ភ្ជាប់ Monetize ដាក់ប្រទេសខ្មែរក៏ភ្ជាប់បានដែរពេលដែលយើង Live Stream គេចង់ Donat លុយក៏ដុះណដល់បានដែរមាន Super Chat មានស្អីនៅសុកខ្មែរគឺអត់តទេ មិនដ oh, so ឹងថាការងារទាំងអស់នឹងរដ្ឋាភិបាលយើងគេកាត់គូឬក៏ YouTube គេអ្នកកាត់គូហ៎តាសំខាន់បើសិនជាអត់អត់គេអត់កាត់គូមានរដ្ឋាភិបាលខ្មែរយើងគឺត្រូវកាត់គូមែនទេអញ្ចឹងខ្មែរយើងស្អីក៏មានដែរហើយឥឡូវអត់មានអេតមួយទៀតគឺលាយ YouTube គឺ0ហ្មងនិយាយទៅអ្នកដែលបង្កើតវីដេអូនៅក្នុងស្រុកខ្មែរគឺគ្មានប្រយោជន៍ហ្មងគឺគឺគ្មានប្រយោជន៍សម្រាប់ YouTube ហ្មង yin da ធ្វើអីចាញ់បាត់ស្អីគាត់មានហ្នឹងតែមិនមែនថាខ្ញុំអត់ស្លាញ់ការងារហ្នឹងហើយខ្ញុំស្លាញ់ការងារហ្នឹងហើយខ្ញុំគប្បីចិត្តអ្នកមើលទៀតតែបើមិនជាយើងធ្វើទៅអត់មានប័ៃ C វិញនិយាយចេះហ្មងនិយាយមានប័ៃ C នេះសួរខ្ញុំមានកម្លាំងណាស់ទៅថតវីដេអូហ្នឹងទៀតសួរខ្មែរយើងក៏សម្រាប់រឿងក៏មានទឹកមាត់ណាទៅទៅអង្គុយអានប្រូលឲ្យអ្នកទាំងអស់គ្នាក៏មានកម្លាំងហើយណាទៅអង្គុយឆែកមើលសាច់រឿងពីដើមដល់ចប់ជូនអ្នកទាំងអស់គ្នា បើគាត់មានប្រាក់ចំណូលហ្នឹងហើយគាត់ប្រងឲ្យប្រងគាត់ធ្វើការហ្វ្រីឲ្យអ្នកទាំងអស់គ្នាមើលតើអាហ្នឹងអញ្ចឹងអញ្ចឹងខ្មែរយើងស្អីគាត់មានដែរហើយអឺមិនមែនថាអត់មានទេមានមួយគឺយើងអាចដូណេតលុយតាមរយៈ AA តាមរយៈ Win តាមឲ្យអញ្ចឹងទៅអាហ្នឹងគឺខាងក្រៅ YouTube ញាក់ចង់និយាយទេប៉ុន្តែឥឡូវចូលនិយាយនិយាយទៅក្នុង YouTube វាអត់មានអាទាំងអស់ហ្នឹងប៉ុន្តែយើងខ្ញុំក៏បានដាក់ AA ខ្ញុំដែរ ខ្ញុំបានដាក់យូហើយមិនដែលបានលុយមួយរៀលទេខ្ញុំដាក់ហ្នឹងគឺដេសាខ្ញុំថាអ្នកទាំងអស់គ្នាចង់ជួយខ្ញុំឬជួយ support រូបខ្ញុំបាន V program អ្នកទាំងអស់គ្នាអាចធ្វើការបោចាក់លុយមកខ្ញុំមក1ដុល្លារ2ដុល្លារ5ដុល្លារ10ដុល្លារអ្នកស្រ័យអ្នកទាំងអស់គ្នាទៅអញ្ចឹងខ្ញុំដាក់ហ្នឹងយូហើយមិនបានមួយរៀលទេអ្នកទាំងអស់គ្នាបានម្ដងឯងកាលនោះខ្ញុំខ្ញុំខ្ញុំទិញហ្គេមខ្ញុំទិញហ្គេមហើយខ្ញុំក៏បានប្រាប់អ្នកទាំងអស់គ្នាថាឥឡូវខ្ញុំអត់មានលុយទេខ្ញុំដាច់លុយខ្ញុំនិយាយមែន ពងញចាប់ផ្ដើមមកខ្ញុំខ្ញុំនិយាយខ្ញុំអត់ដើរនិយាយកំហុសរឿងចឹងចឹងខ្ញុំមានអីទៅកំហុសខ្ញុំអត់មានលុយប្រាប់ថាខ្ញុំអត់មានលុយមែនអញ្ចឹងខ្ញុំថាខ្ញុំអត់មានលុយទេឥឡូវហ្គេមវាចាញ់ច្រើនពេកហើយខ្ញុំទិញហ្គេមច្រើនពេកប្រាក់ចំណូលរហូតបានតិចលុយ YouTube ដែលរហូតបានពីវិនិច្ឆ័យខ្ញុំក៏ថាវពីបានតិចពេកជួយខ្ញុំបានប្រាប់ថាអ្នកទាំងអស់គ្នាជួយដាក់លុយឲ្យខ្ញុំមកកាលនោះមានប្រហែលគ្នាជិះប្រហែលជា2នាក់ម្នាក់ភ្នាល់ឲ្យ5000លុយខ្មែរខ្ញុំអត់និយាយទេតាឯង بيان ប៉ know, <tú> ុន <hat> ន no <tú Had -s4> <tú ha -oa> oh ួយខ្ម okay, ែរក៏ជាកម្លាំងចិត្តមួយក៏ដូចជាទឹកចិត្តមួយដែរយើងអត់និយាយថាលុយតិចឬមិនខ្ចឯងហើយមានគ្នាយើងម្នាក់ទៅក៏ផ្សារបាតញុំចាំដូចជាលុយនោះបងមិន20ដុល្លារក៏50ដុល្លារដែរអឺប្រមាណដែរបាទគាត់ញុំចាំលុយហ្នឹងគឺគាត់ឲ្យញុំយកមកទិញហ្គេមអញ្ចឹងខ្ញុំត្រូវបូកលុយញុំបន្ថែមមិញបន្ថែមដើម្បីទិញហ្គេម1 50 60សៀវហ្គេម1 50 60ដុល្លារអញ្ចឹងខ្ញុំត្រូវបូកលុយបន្ថែមទៀតដើម្បីទិញអញ្ចឹង តើខ្ញុំដាក់មកមានບັນហាដាក់លុយឲ្យទេហើយអឺខ្ញុំមកតូចចិត្តខ្លួនឯងអ្នកទាំងអស់គ្នាខ្ញុំគិតថាខ្មែរយើងគាត់ខ្វះខាតដែរក៏គ្មានលុយដូណេតលុយឲ្យយើងអីចឹងហ្នឹងនេះយើងក៏គាត់ក៏អត់មានដែរខ្ញុំក៏មិនបកខំដែរណាប៉ុន្តែអ្នកទាំងអស់គ្នាគិតដែរចុះបើសិនថ្ងៃណាមកជួបយើងចឹងជួបដាក់កំប៉ុងជួបថ្ងៃណាហ្នឹងឲ្យខ្ញុំឲ្យខ្ញុំធ្វើយ៉ាងណា អញ្ចឹងបាទញុំឧទាហរណ៍ណាខ្ញុំនិយាយតាមបដាខ្ញុំនិយាយក្នុងចិត្តណានិយាយលេងមួយមាត់ភ័ក្រមួយអីអើយអញណាហ្វេនអ្នកគនត្រូលហូតដល់1000លៀនអ្នកជាងបើសិនជាម្នាក់ចូលលុយគ្នាម្នាក់តាមមួយដុល្លារមួយខែចូលអញមិនបាន1000ដុល្លារបាទហេគឺក្នុងចិត្តអញ្ចឹងណាអឺបានគិតក្នុងចិត្តហ្នឹងតែពេលមួយមាត់ភ័ក្រគេនិយាយមកគេថាអឺ VIP program ប្រូឯង មាន fan ច្រើនចឹងມັນប្រមឲ្យគេ donate លុយឲ្យកាន់និយាយចឹងណាខ្ញុំគាត់ថា donate អីបើដាក់ឲ្យអត់មានពីណាដាក់ដាក់លុយឲ្យផងថាវាមិនដែរមិនជ្រាលចឹងនេះខ្ញុំនិយាយទៅគេអត់ជឿទេតែខ្ញុំបានអនុវត្តដាក់ខ្លួនឯងមែនខ្ញុំដាក់ទៅគឺបងប្អូនគ្នាយើងគឺអត់មានពីណាខ្វល់ពីខ្ញុំទេខ្ញុំនិយាយមែនបាទអញ្ចឹងខ្ញុំមិនតូចចិត្តតូចខ្ល ্লাম ទេប៉ុន្តែនេះនេះវិទ្យាការពុត ខ្ញុំញុំនិយាយច្បាស់ហ្មងខ្ញុំនិយាយច្បាស់ចេញពីចិត្តហ្មងខ្ញុំអត់អត់កុហកខ្លួនឯងក៏ដូចជាអត់ខកអ្នកទាំងអស់គ្នាដែរខ្ញុំធ្វើ YouTube រាល់ថ្ងៃហ្នឹងអ្នកទាំងអស់គ្នាចូលចិត្តវីដេអូខ្ញុំចង់មើប៉ុន្តែអ្នកទាំងអស់គ្នាដែលបារម្ភពីខ្ញុំអត់នៅដល់ពេលជួបវិញអញ្ចឹងតែអ្នកទាំងអស់គ្នាបារម្ភពីខ្ញុំអត់អ្នកទាំងអស់គ្នាគិតថាខ្ញុំមានហើយមានលុយហើយខ្ញុំមានឡានខ្ញុំមានផ្ទះហើយ គេមានហើយ donate ឲ្យអីទៀតអ្នកទាំងអស់អាចនឹងគិតអញ្ចឹងតែអ្នកទាំងអស់គ្នាសំបោក្រៅទេអ្នកទាំងអស់គ្នាក៏មើលមនុស្សតាមសំបោក្រៅបាននិយាយទៅខ្ញុំខ្ញុំខ្ញុំប្រាក់ចំណត់តែខ្ញុំរอបានពី YouTube នឹងខ្ញុំរอបានតិចហាហើយខ្ញុំអត់បានសម្រាប់ការងាររបស់ខ្ញុំទាំងអស់ទេផ្ទះនេះខ្ញុំធ្វើបាននៅមួយបន្ទប់នឹងទេបន្ទប់កណ្ដាលគ្នានឹងទាំងអស់ខ្ញុំធ្វើអីអត់ទាន់ចេញទេតែដល់ដល់ហើយខ្ញុំមានសល់អីទេអ្នកទាំងអស់គ្នាខ្ញុំថ្ងៃហ្នឹង បើអត់ពី YouTube ទៅខ្ញុំអ្វីៗគឺត្រូវរលីទាំងអស់ខ្ញុំនិយាយមែនខ្ញុំអាចនឹងទៅនៅផ្ទះជួលវិញក៏អាចថាបានដែរហើយសូមបបីឲកគំណងដែលខ្ញុំគិតថាសម្រាប់ទៅក្នុងឆ្នាំក្រោយក៏ដូចជាខែក្រោយទៅថ្ងៃមុខក៏ខ្ញុំត្រូវរលីដែរបើស្អាត YouTube វានៅតែបន្តអត់មានពាណិជ្ជកម្មចឹងខ្ញុំនឹងត្រូវបាត់បង់ទាំងអស់សូមបបីតែខែមុនខ្ញុំគិតថាខ្ញុំចង់ធ្វើផ្ទះឲ្យមកមកខ្ញុំមកលើរលីបាត់ហើយខ្ញុំទៅនឹងនិយាយប្រាប់គាត់មុននឹង គេចៃដន្យមើលពួកវិញអញ្ចឹងអស់ហើយអ្នកទាំងអស់គ្នាបាទអញ្ចឹងហើយខ្ញុំគាត់ថាបើសិនជា YouTube វាបិទអញ្ចឹងមិនមែនហ ਾਇ ជាខ្ញុំអាចនឹងមិនអាចធ្វើវីដេអូតទៀតបានទេបាទ desa យើងអត់មានប្រកចំណោញខ្ញុំមានតែទៅរកការងារខាងក្រៅដើម្បីធ្វើំតជំនាន់នេះវាកំពុងអាជូតបញ្ហាប្រទេសជាតិអញ្ចឹងណាបញ្ហាជាមួយជំងឺ COVID ជំងឺអីកំពុងបំទុះជាបីសិននឹងពេញនឹងអីប៉ុន្តែ desa ខ្ញុំនៅរាណនគរវាអត់ស្អីទេអញ្ចឹងបើសិនជាខ្ញុំ ចូលពី YouTube ទៅខ្ញុំអាចធ្វើការងារផ្សេងៗបានដែរប៉ុន្តែវាបានតិចតួចឹងណាអឺមិនមែនថាខ្ញុំชอบរហូតទេប្រសាហងឯងខ្ញុំមាន sponsor ដែរអញ្ចឹងខ្ញុំអាចនឹងធ្វើវីដេអូជូន sponsor ខ្ញុំអីចឹងណាតែខ្ញុំអាចធ្វើ game ធ្វើអីជាប់ដោះដូចមុននេះនៅប្រហែលជាអាចមានរឿងចឹងកាត់ឡើងបើសិនជា YouTube គេបិទហើយខ្ញុំអស់ប្រាក់ចំណូលក៏ដូចជាអត់មាន supporter អត់មានអ្នកជួយមានអ្នកអីគឺខ្ញុំប្រហែលជាអាចនឹងមានថ្ងៃនេះនោះ តែឥឡូវគឺខ្ញុំនៅធ្វើធម្មតាវីដេអូធម្មតាទេខ្ញុំនឹងធ្វើវីដេអូជូនអ្នកទាំងអស់គ្នាតែអ្វីដែលខ្ញុំអាចធ្វើបានហើយខ្ញុំនឹងរំពឹងថា YouTube វានឹងមកធម្មតាវិញអឺមុននឹងប្រជពវីដេអូនេះអ្នកទាំងអស់គ្នាខ្ញុំខ្ញុំនៅមានពាក្យ២ម៉ាត់ដើម្បីចែកជូនអ្នកទាំងអស់គ្នាតេតងជាមួយនឹងចងងោសេងសេងថា YouTube បិទមូលហេតុអីមូលហេតុអីចឹងណាចឹងហេតុផលទិចទុចខ្ញុំអាចចែកម្លែកជូនអ្នកទាំងអស់គ្នាបានខ្លះគឺបងប្អូនមួយចំណងគាត់ថាតេតងជាមួយនឹង YouTube ន <Nee ៅស្រុកខ <tap ្ម um, uh, uh, <tap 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 ែរវាធ្វើទៅគ្នាប្រយោជន៍ YouTube ធ្វើវីដេអូដូចៗគ្នាវីដេអូហ្នឹងគឺសារកូពីតាមគ្នាវីដេអូអត់មានតម្លៃបានអាហ្នឹងគឺផលរបស់បងប្អូនខ្មែរយើងមួយចំនួនទៀតដែលគាត់លើកឡើងមកហើយមានទៀតគឺផលគឺស្រុកខ្មែរគេយកទៅ Jpn គេអនុវត្តការយកទៅ Jpn អញ្ចឹងវាអាចនឹងតកតងជាមួយនឹង YouTube ដែរតកតងនឹងហ្នឹងប៉ុន្តែខ្ញុំគិតថាប្រហែលជាមិនអាចទេបើតាមខ្ញុំគិតណាតែបងប្អូនគ្នាយើងក៏ថាអាចនឹងតកតងជាមួយ YouTube ឬស្អាតតែ YouTube វាអាប់ដេតពុនហើយថ្មីយើងក៏មិនដឹងចាញ់ពុនដែរតែសំឡេងគាត់ទៅបានចាបរោះឯណាគេហៅស្អីអានវត្តច្បាប់ណាអាចអានវត្តច្បាប់យកពុនណាអញ្ចឹងគេចាប់បានយកពុនទៅលើវិស័យ Digital Scrap ផ្សាយពាណិជ្ជកម្មផ្សាយអីហើយអញ្ចឹងវាអាចប៉ះពាល់រឿងហ្នឹងដែរហើយបើចុះពេញខ្ញុំគិតថាប្រហែលជាមិនអាចទេដូចស្ គឺកត្តាពុននៅអាមេរិកទេនៅពុនសកខ្មែររឿងយើងឯងពេលលុយតែចូលមកអឺទនីកាគេកាត់ម៉េចគេកាត់ម៉េចអានោះរឿងរបស់យើងឯង YouTube គេអត់ដឹងឯងអញ្ចឹងខ្ញុំគិតថាប្រហែលជាអាចតកតងជាមួយរឿងទាំងអស់ហ្នឹងទេហើយអឺមួយទៀតតកតងជាមួយនឹងការប្រើ VPN បាទ VPN នៅក្នុងសកខ្មែរអឺបងប្អូនទាំងអស់នេះប្រើ VPN គឺមើលទៅមានពាណិជ្ជកម្មហើយអឺខ្ញុំគិតថាការប្រើប្រតិកម្មវាមានខុសការប្រើ VPN អាចមានខុសមើលវីដេអូគេឯង តែបើប្រើ VPN មើលវីដេអូក្នុងនេះអាហ្នឹងដឹងប្រកាសថាមានបញ្ហាអាហ្នឹង100%តែបើប្រើ VPN មើលវីដេអូគេមានបញ្ហាដែរអញ្ចឹងយើងបង្កើត Channel ឲ្យបានទៅដល់20ទៅអង្គុយមើលតែវីដេអូអ្នកអីទៅអាហ្នឹងបិទភ្នាក់ងារបាត់ហើយអញ្ចឹងអាហ្នឹងខ្ញុំចង់សោចនិយាយរឿងហ្នឹងមកបានអញ្ចឹងនេះ Headphone ច្រើនតែ Headphone វាអត់ធានាមានតម្លៃក៏ដូចជា Headphone វាអត់ធានាមានផតតាងច្បាស់លាស់ក៏ដូចជាក្រុមហ៊ុន YouTube គេអត់ធានាមកប្រាប់យើងផងអញ្ចឹងអា Headphone ទាំងអស់ហ្នឹងយើង ជាស្តាប់ស្នាប់ទៅមិនដាច់យកជិះការហ្នតានបានទេអញ្ចឹង headfall ដែលដែលខ្ញុំប្រាប់អ្នកទាំងអស់គ្នាពីមុនមកអ្នកទាំងអស់គ្នាអានោះខ្ញុំជឿជាក់ថាវាប្រកាសជាអ៊ីចឹងមែនហើយសង្ឃឹមថា YouTube វានឹងដោះស្រាយបញ្ហាពន្ធនៅអាមេរិកហ្នឹងនៅក្នុងស្រុកខ្មែរយើងបានឆាប់ឆាប់និយាយទៅឲ្យបានឆាប់គឺអ្នកទាំងអស់គ្នានឹងបានទស្សនាវីដេអូខ្ញុំបាទ V program ក្នុង page ឆាប់ឆាប់ហ្នឹងបានលឿនបានឆរើនបានជាប្រចាំ បានខ្ញុំជ័យសកកខ្ញុំសូមប៉ុណ្្នឹងណាហើយបើមានអីអាប់ដេតបន្តទៀតខ្ញុំនឹងផ្សាយជូនវីដេអូជូនអ្នកទាំងអស់គ្នានៅវីដេអូក្រោយៗទៀតបាន